ចាងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះពន្លឺច័ន្ទបានវិលត្រឡប់មកជួបបងប្អូនម្ដងទៀតហើយចានាំយកនៅរឿងរ៉ាវជីវិតរបស់បងប្រុសម្នាក់ឈ្មោះចនចាដែលគាត់មានស្នេហាមួយលាក់នៅក្នុងភពអាកំបាំងបានន័យថាស្នេហាគាត់គឺចម្លែកចាភពពីរផ្សេងគ្នាចាបងប្អូនអញ្ចឹងដើម្បីជ្រាបពីអត្ថន័យនៃរឿងរ៉ាវរបស់បងចនតោះអញ្ជើញចូលរួមសម្រាប់ទាំងអស់គ្នាជាមួយនឹងនាងខ្ញុំចានិយាយពីរឿងរបស់បងចននេះបានកើតឡើងរយៈពេលជាយូរឆ្នាំមកហើយបងចនគាត់រស់នៅក្នុងគ្រួសារគាត់មានសមាជិក3នាក់ម្ដាយគាត់ឈ្មោះអម្រឿនប្អូនស្រីឈ្មោះម៉ាយ៉ាចាជីវភាពរស់នៅប្រចាំថ្ងៃរបស់បងចនគាត់ជាអ្នកធ្វើស្រែចម្ការចាអ្នកជនបទណាគឺគាត់រស់នៅក្នុងខេត្តមួយគ្រាន់តែដឹងថានៅកម្ពុជាក្រោម3នាក់ម្ដាយកូននឹងប្រកបអាជីវកម្មធ្វើស្រែចម្ការប្រចាំរហូតមករឿយចាមុខរបរគាត់ណាប៉ុន្តែពេលដែលទៅនេះបងចនគាត់មានមុខរបរបន្ទាប់បន្សំបានន័យថាគូផ្សំគ្នាទៀតណាពេលទៅនេះធ្វើពីស្រែចម្ការអញ្ចឹងបងចនគាត់ធ្វើជាអ្នកជំនួញគឺគាត់ជួញដូរអ្វីគ្រប់យ៉ាងដែលគាត់អាចធ្វើទៅបាននាំពីស្រុកមួយភូមិមួយទៅភូមិមួយទៀតអញ្ចឹងណាគ្រប់ទិសទីតំបន់ដែលគាត់អាចទៅបានហើយមុខរបរគាត់ហ្នឹងគឺអត់រើសមុខទេចម្រុះអ្វីដែលគាត់អាចយកទៅលក់ដូរជួញដូរអញ្ចឹងគាត់ធ្វើបានគឺគាត់ជួញទាំងអស់ហើយគាត់ជាបរិះមួយដែលដូចថាអំណត់ណាអត់ធន់ព្រោះអីគ្រួសារគាត់ពឹងផ្អែកលើគាត់ជាអ្នកចំហម្ដាយគាត់ក៏ចាស់ហើយប្អូនស្រីក៏នៅរៀនទៀតផងចាបងចននៅពេលទំនេរហ្នឹងគាត់យករបស់របរទៅភូមិផ្សេងពីភូមិគាត់អញ្ចឹងទៅដល់ណាដែលគាត់ទៅបានគឺគាត់ទៅគ្រប់ច្រកល្ហកទាំងអស់ហើយជាប្រចាំថ្ងៃចាំខែរបស់គាត់ហ្នឹងគាត់យកអីវ៉ាន់ទៅលក់នេះគាត់តែងតែកាត់ភូមិមួយភូមិហ្នឹងឆ្ងាយពីភូមិគាត់ហើយផ្លូវដែលគាត់ទៅទៀតគឺផ្លូវដដែលទៅដល់ផ្លូវឆ្លងកាត់ផ្លូវដដែលហ្នឹងហើយมันគាត់ដូចថាចែកទៅផ្លូវផ្សេងអញ្ចឹងតែមុននឹងចែកហ្នឹងគឺគាត់ទៅតាមផ្លូវតែមួយដើមផ្លូវហ្នឹងសិនហើយផ្លូវដែលគាត់ទៅហ្នឹងគឺស្ងាត់ចាមានផ្លូវមួយហ្នឹងស្ងាត់ពោពេញទៅដោយដើមឈើស៊ុបទ្រុំជុំវិញផ្លូវអញ្ចឹងណាគៀនផ្លូវដងផ្លូវអញ្ចឹងហើយមានផ្ទះមួយហ្នឹងដូចរបៀបថាគេបោះបង់ចោលអញ្ចឹងណាផ្ទះហ្នឹងលក្ខណៈមានកម្មចដើតែ3កម្មឯទៀបចាហើយប្រក់ស្លឹកមានរានហានៅពីមុខរានហាហ្នឹងដូចរបៀបថាជាយ៉ផ្ទះដែលគេអង្គុយលេងក្រៅផ្ទះឬក៏រៀនដែលគេសម្រាប់អង្គុយកំសាន្តអីចឹងណាបងប្អូនផ្ទះគេហ្នឹងហើយនៅក្នុងទីធ្លាផ្ទះហ្នឹងគឺដូចថាទីធ្លាធំទូលំទូលាយមានដើមឈើចម្រុះហូបផ្លែគ្រប់បែបគ្រប់យ៉ាងហ្មងមានឈើតូចឈើធំនិយាយទៅចម្រុះហ្មងហើយផ្ទះហ្នឹងស៊ុបទ្រុបមលុបទៅដោយដើមឈើដែលធំដុះមកធៀងស្លឹកអីហ្នឹងវាដូចថាវាគ្របមកលើដំបូលផ្ទះណាចាតិចទៅឈឹងទៅឆៃហ្មងហើយមានសัตว์នឹងក៏យំចេកចាចលើដើមឈើធំនឹងឆ្លងឆ្លោយគ្នាហោះពីដើមមួយទៅដើមមួយអញ្ចឹងមើលទៅក៏ជាទីមនុស្សរួមហ្មងអ្នកណាឃើញក៏ចង់ចូលទៅលេងទៅទស្សនាឬទៅដូចថាអង្គុយយកខ្យល់អាកាសអីអញ្ចឹងណាចាហើយបងចនគាត់ជិះកាត់តាមផ្ទះនឹងញឹកញាប់មែនតើគាត់ងាកមើលរហូតតែគាត់អត់ដែរចូលទេច្រើនដងហើយញឹកញាប់អត់ដែរចូលទេដល់ពេលថ្ងៃមួយហ្នឹងគាត់មានអារម្មណ៍មួយដូចថាដូចជារៀងអស់កម្លាំងណាធាក់ធ្វើដំណើរហ្នឹងផ្លូវឆ្ងាយហើយវាក្តៅផងអីផងនឿយហត់ផងដល់ពេលអញ្ចឹងទៅគាត់ក៏នឹកឃើញថាផ្ទះដែលគាត់ជិះកាត់ហ្នឹងគាត់ចង់ចូលជ្រកហ្នឹងម្ដងអញ្ចឹងណាឲ្យត្រជាក់ខ្លួនត្រជាក់អីហើយបានគាត់បន្តដំណើរទៅទៀតបងចនគាត់ក៏ចូលទៅជ្រកនៅផ្ទះហ្នឹងចូលទៅគាត់មើលឃើញទេសភាពផ្ទះជុំវិញហ្នឹងណាគាត់ថាផ្ទះហ្នឹងប្រក់ស្លឹកមែនតូចល្មមហើយប៉ុន្តែមើលទៅដូចថាគួរចង់រស់នៅចាគួរចង់រស់នៅហ្មងមានផ្លែឈើនិយាយទៅ
ផ្លែឈើនឹងផ្លែច្រើនមែនតើដោយអត់មានមនុស្សបេះទេគ្រប់ផ្លែឈើហ្មងមានតាំងពីតបែកកទួតនិយាយទៅសពសារពើហ្មងណានៅក្នុងហ្នឹងចាសិតតែផ្លែឈើគួរឲ្យចង់ញ៉ាំអញ្ចឹងណាគាត់ចូលទៅអង្គុយនៅផ្ទះហ្នឹងហើយក៏ឆ្ងល់ថាហេតុអីផ្ទះហ្នឹងអត់មានមនុស្សសោះអញ្ចឹងមានតែស្បែកជើងមនុស្សស្រីមកគូនៅមាត់កាន់ចដើហ្នឹងហើយក៏គាត់ស្រែកថាម្ចាស់ផ្ទះនៅណាទេសុំឆោកឲ្យបាត់ក្តៅបាត់ហត់សិនអញ្ចឹងណាហើយខ្ញុំក៏បន្តដំណើរទៅមុខទៀតគាត់ក៏អង្គុយនៅរៀនហាមុខផ្ទះហ្នឹងសយំជើងមកកម្មចដើហើយនៅរៀនហាមុខផ្ទះហ្នឹងមានកឡពីងទឹកមួយដែលមានទម្រជើងឈើហើយនៅលើកម្របពីងមានត្រឡោកដែលសម្រាប់ដួសទឹកញ៉ាំហ្នឹងខ្មៅអាលងស្រិលក្រោកនៅលើពីងហ្នឹងបងចនគាត់ក៏បានដូចថានៅហត់ពេកគាត់ក៏ទម្រាបខ្លួននៅរៀនហាមុខផ្ទះហ្នឹងសម្រានលេងអញ្ចឹងណាកងថ្ងាស់កងកាក់ក្លាអញ្ចឹងទៅមកសធុក៏លហើយមកគាត់ក៏លក់ទៅដូចថាមកផ្លឹបទៅមកភាំងទៅអញ្ចឹងណាបងប្អូនពេលដែលលក់ហ្នឹងស្រាប់តែគាត់ចូលសពឃើញយ៉ាងចម្លែកយកសពឃើញមនុស្សស្រីម្នាក់ហ្នឹងសក់វែងត្រឹមចកេះខ្មៅលងស្រិលហើយឡើងរលាស់សក់ហ្នឹងច្រមុះស្រួចរោមភ្នែកហ្នឹងងភ្នែកខ្មៅស្រិលរាងស្ដើងសម្បុរសណ្ដែកបាយស្អាតមែនតែនហ្មងដូចគំនូចឹងមនុស្សស្រីហ្នឹងដែលគាត់យកសពហ្នឹងហើយមនុស្សស្រីគាត់បានដើរចូលមកចិត្តបងចនហើយក៏វិចារថាបងប្រុសបងធ្វើដំណើរមកពីឆ្ងាយហត់ណាស់មែនទេហើយបងចូលសម្រាកលេងនៅផ្ទះខ្ញុំមិនអីទេខ្ញុំជាម្ចាស់ផ្ទះខ្ញុំអត់ចិត្តអាក្រក់ទេបើកាលណាបងហត់នឿយកាត់តាមផ្លូវនេះបងអាចចូលមកសម្រានឬសម្រាកលេងអីបានខ្ញុំទទួលស្វាគមន៍បងជានិច្ចឲ្យតែបងប្រុសចូលមកហើយផ្លែឈើនៅក្នុងផ្ទះរបងរបស់ខ្ញុំហ្នឹងបងអាចបេះពិសាបានគ្រប់មុខទាំងអស់អត់អីទេគាត់យកសពឃើញអញ្ចឹងឯងបងចនក៏ញឹមណានារីហ្នឹងហើយដូចថាគាត់រំភើបចិត្តណាឃើញមនុស្សស្រីដ៏ស្អាតសម្ដីដ៏ទន់ភ្លន់ផ្អែមល្ហែមតបមករកគាត់ទទួលរាក់ទាក់អញ្ចឹងណាគឺគាត់រំភើបចិត្តហ្មងហើយក៏គាត់ថាបងអរគុណច្រើនណាអូនហើយផ្ទះនេះជាផ្ទះរបស់អូនហើយស្ងាត់ល្អម៉េចហើយអូនឈ្មោះអីដែរហើយនារីហ្នឹងក៏ឆ្លើយមកថាចាបងប្រុសខ្ញុំឈ្មោះសអែមនាងហ្នឹងក៏ឆ្លើយប្រាប់ថានាងឈ្មោះសអែមហើយចុះអូននៅតែម្នាក់ឯងទេមែនទេចាបងខ្ញុំនៅតែម្នាក់ឯងទេដោយសារពុកម្ដាយខ្ញុំគាត់បានទទួលកិច្ចកម្មយូរឆ្នាំមកហើយខ្ញុំនៅឯកាតែម្នាក់ឯងកំសត់អត់មានគ្នាអីគ្រាន់ជាទីពឹងពាក់អីទេមនុស្សស្រីហ្នឹងនិយាយអញ្ចឹងមកកាន់បងចនណាចាកំពុងតែសារសងសំណេះសំណាលគ្នាយ៉ាងត្រជាក់ចិត្តយ៉ាងល្អក់អើនមែនតែនដូចសាច់រឿងអញ្ចឹងយល់សពរបស់គាត់ហ្នឹងស្រាប់តែមួយផ្លែតហ្នឹងគាត់ក៏បានភ្ញាក់ដឹងខ្លួនណាចាភ្ញាក់ដឹងខ្លួនឡើងគាត់ក៏ញីភ្នែកញីអីហើយគាត់ថាគាត់លក់តែមួយផ្លែតគាត់យកសពដូចខ្សែរឿងមួយអញ្ចឹងនឹងជួបនឹងនារីដ៏ស្រស់ស្អាតម្នាក់អញ្ចឹងហើយបងចនគាត់ក៏ឆ្ងល់ក្នុងចិត្តគាត់ថាហេតុអីគាត់យកសពចម្លែកគាត់មិនដែរយកសពអញ្ចឹងណាប្រហែលជាគាត់ចិត្តដល់គូព្រេងហើយតែដឹងគាត់គិតអញ្ចឹងហើយគាត់ក៏ញឹមម្នាក់ឯងហើយគាត់ក៏អត់ចង់ឲ្យយកសពនឹងដាច់ចេញទៅដែរតែវាភ្ញាក់ហើយក៏មិនដឹងធ្វើម៉េចណាគាត់ក៏អង្គុយកំពុងតែសញ្ចិតចិញ្ចឹមគិតពីការយកសពរបស់គាត់ហ្នឹងកំពុងតែលងលោចផ្លឹកអារម្មណ៍ទៅឆ្ងាយអញ្ចឹងស្រាប់តែមានអ៊ំប្រុសមួយដើរកាត់មុខផ្ទះហ្នឹងនៅផ្លូវដើរហើយគាត់ក៏គោកហៅថាក្មួយចូលមកសម្រាកនៅទីនេះហ្នឹងហើយក្មួយធ្លាប់ចូលមកញឹកញាប់អត់អ៊ំប្រុសគាត់សួរចាអ៊ំប្រុសហ្នឹងគាត់ឈ្មោះអ៊ំឈុំហើយបងចនក៏ឆ្លើយទៅវិញបាទអ៊ំខ្ញុំជិះកាត់តាមផ្លូវនឹងរាល់តដងញឹកញាប់មែនតែនប៉ុន្តែខ្ញុំមិនដែរចូលសម្រាកនៅកន្លែងនេះទេខ្ញុំជិះហួសរហូតតែថ្ងៃនេះមានអារម្មណ៍ថាចង់ចូលសម្រាកព្រោះវាហត់នឿយខ្លាំងពេកហើយអ៊ំក៏គាត់ស្រែកពីលបងមកគាត់អត់ចូលហ្នឹងហើយក្មួយប្រុសបើសិនជាក្មួយជ្រកនៅទីនេះណាក្មួយអាចទៅផ្ទះអ៊ំក៏បានដែរតែអ៊ំនៅមិនឆ្ងាយពីនឹងប្រហែលទេទៅជ្រកផ្ទះអ៊ំទៅវាស្រួលជាងមានគ្នាច្រើនចាទទួលអញ្ចឹងណានិយាយលេងនិយាយអីមួយគ្នា
មួយឯងចូលមកផ្ទះហ្នឹងវាស្ងាត់ណាស់អត់មានមនុស្សមានមនីអីទេវាអាចមានអារម្មណ៍ថាគួរឲ្យខ្លាចទៀតផងហើយបងចន់ក៏ឆ្លើយទៅវិញខ្លាចអីទៅអ៊ំខ្ញុំចូលមកសម្រាប់ស្រួលមែនតើឡើងទៅជាក់ស្រាប់ហើយគ្រាន់តែដាក់ខ្លួនដល់រនៀបនេះខ្ញុំក៏លក់ទៅមួយរំពេចភ្លាមតែម្ដងហើយយកសពល្អទៀតផងអ៊ំពេលហ្នឹងអ៊ំប្រុសហ្នឹងក៏ញឹមមិនអីទេបើក្មួយគិតថាល្អក៏តាមចិត្តចោះប៉ុន្តែអ៊ំមានអារម្មណ៍ថាដូចជាមិនសូវស្រួលប្រហែលទេព្រោះអីផ្ទះនេះគេបោះបង់ចោលយូរហើយណាក្មួយហើយមានពាក្យអាចារ្យអារាមប្លែកពីគ្នានឹងហើយក៏អត់មានអ្នកចូលមកស្នាក់អ្នកចូលមកលេងអីដែរម្នាក់ទេរៀងរអាមិនដឹងថាជាហេតុអ្វីឲ្យប្រកាសនោះទេអ៊ំក៏មិនដឹងដែរហើយក្មួយឯងមើលនៅក្នុងរបងដើមឈើដុះលំខៀវសង្ងាត់ទ្រុបទ្រុលហើយផ្លែឈើហ្នឹងក៏មានច្រើនសន្ធឹងសន្ធាប់គ្រប់ដើមទៀតអត់ខ្វះទេក្មួយមើលផ្លែឈើមានតាំងពីជពូតាំងពីតបែកមានក្រូចល្មុតសពបែបសពយ៉ាងចាផ្លែស្វាយផ្លែអីគឺចម្រុះតែម្ដងហេតុអីក៏ម្ចាស់គេមិនមកបេះផលទាំងអស់ហ្នឹងក្មួយឆ្ងល់ដូចអ៊ំអត់ហើយបងចន់ថាបើអ៊ំនិយាយចឹងដូចជាមានអារម្មណ៍គួរឲ្យគិតដែរតែប្រហែលជាម្ចាស់គាត់នៅឆ្ងាយឬមួយក៏រវល់អីទេដឹងអ៊ំបងចន់គាត់សំណេះសំណាលមួយអ៊ំឈុំចឹងណាចាហើយក៏ហើយអ៊ំឈុំថាអញ្ចឹងអ៊ំបញ្ញាប់វារៀងអាសៀលដែរហើយអ៊ំចង់ទៅច្បារដំណាំរបស់អ៊ំហ្នឹងហើយក្មួយក៏តាមសបាយទៅក្មួយបន្តដំណើរទៅណាទៀតឬក៏យ៉ាងណាក៏តាមនឹងទៅណាអ៊ំលាសិនហើយពេលហ្នឹងបងចន់ក៏គាត់រៀបចំអីវ៉ាន់គាត់ធ្វើដំណើរចេញពីនឹងទៅទៀតណាគាត់មានដូចជារមាក់ដឹកអីវ៉ាន់គាត់សពិញសពងអញ្ចឹងណាគាត់ក៏ចេញពីផ្ទះនឹងទៅដាក់ម៉ួយដាក់អីរបស់គាត់ចឹងទៅចាដល់ពេលរួចរាល់ប្រមូលលុយប្រមូលកាក់លក់ដូរអីបានខ្លះចឹងហើយបងចន់គាត់ក៏វិលត្រឡប់មកដល់ផ្ទះសម្បែងគាត់វិញហើយក៏គាត់មានអារម្មណ៍ដូចថាប្លែកចាស់ពីថ្ងៃហ្នឹងមកគាត់មានអារម្មណ៍ដិតជាមួយនឹងការយកសពរបស់គាត់ឃើញនារីដ៏ស្អាតម្នាក់ដែលឈ្មោះស្អែមហ្នឹងចានារីដែលស្អាតហ្នឹងក្នុងយកសពហ្នឹងបងចន់គាត់បានសួរថាអូនឈ្មោះអីណោះដល់ពេលទៅនាងហ្នឹងក៏ឆ្លើយថាខ្ញុំឈ្មោះស្អែមចាពេលហ្នឹងអារម្មណ៍គាត់ដិតជាប់នឹងឈ្មោះស្អែមហ្នឹងហើយរូបរាងដែលគាត់យកសពឃើញនាងមកពិភាក្សាមកដូចថាសំណេះសំណាលដោយស្នាមញញឹមដោយការទទួលរាក់ទាក់អញ្ចឹងដូចប៉ិតអញ្ចឹងបងចន់ក៏គាត់មានអារម្មណ៍ក្តុកក្តួលជាប់ជាមួយនឹងការយកសពហ្នឹងហើយគាត់នៅអត់សំណុកទេពេលដែលគាត់ទៅជួញដូរម្ដងគាត់តែងតែចូលទៅផ្ទះហ្នឹងរហូតចាចូលទៅលេងជាញឹកញាប់ដល់ពេលក្រោយមកទៀតស្រាប់តែគាត់ទៅអង្គុយលេងណាដូចអង្គុយទៅវាភ្លេចអារម្មណ៍រហូតដល់រសៀលឡើងម៉ោង5ហ្នឹងហើយពេលម៉ោង5ស្រាប់តែផ្ទះហ្នឹងលិចពន្លឺចេញពីក្នុងមកផ្លុងចាហើយបងចន់គាត់អង្គុយតែហ៊ានខាងមុខឯងគាត់អត់ហ៊ានចូលទៅដល់ក្នុងដល់អីទេស្រាប់តែថ្ងៃហ្នឹងអង្គុយទៅវាជ្រុលម៉ោងស្រាប់តែកលេចបែរខ្នងទៅឃើញក្នុងផ្ទះហ្នឹងមានពលឺផ្លុងតហោតហែហ្មងគឺជាពលឺទៀនហើយពេលហ្នឹងបងចន់ក៏គាត់ភ្ញាក់ណាគាត់រៀងដូចថាភ្ញួចអារម្មណ៍គាត់ក៏ថាម្ចាស់ផ្ទះនៅមែនអត់ហ្នឹងហើយមានម្ចាស់ផ្ទះនៅខាងក្នុងឯងខ្ញុំសុំទោសផងដែលខ្ញុំចូលមកសម្រាប់អត់បានសុំអាការអនុញ្ញាតអីចឹងណាដល់ពេលហើយស្រាប់តែនារីនោះឆ្លើយពីក្នុងផ្ទះមកចាបងប្រុសខ្ញុំគឺស្អែមពេលហ្នឹងបងចន់គាត់ក៏ភ្ញាក់ព្រឹនអញគាត់យល់សពថានារីម្នាក់ឈ្មោះស្អែមដែលនិយាយមួយគាត់ហ្នឹងដល់ពេលនាងគាត់ឆ្លើយមកថាគាត់ឈ្មោះស្អែមពេលហ្នឹងបងចន់គាត់ភ្ញាក់ព្រឺតហ្មងណាចាគាត់ថាចំការយល់សពរបស់គាត់គឺជាការប៉ិនម្ចាស់ផ្ទះហ្នឹងឈ្មោះនាងស្អែមដល់ពេលចឹងគាត់ក៏ឆ្លើយទៅវិញថាអូនឈ្មោះស្អែមដែលខ្ញុំបានយល់សពហើយប្រាប់ឈ្មោះខ្ញុំដូចគ្នាអញ្ចឹងគឺអូនមែនអត់
ពេលហ្នឹងស្អែមក៏ឆ្លើយមកថាចាបងគឺខ្ញុំនឹងហើយខ្ញុំគឺជាម្ចាស់ផ្ទះដែលទទួលរាក់ទាក់បងនៅក្នុងការយកសពកាពិតគឺខ្ញុំមែនតែនតាបងហើយបងចន់ក៏ថាអូនពេលរាល់ពេលដែលបងចូលមកស្នាក់នៅកន្លែងហ្នឹងបងអត់ដែរឃើញអូនតើអត់សោះគឺស្ងាត់ឈឹងអត់មានឃើញសមោលអូនអីមិនតិចសោះសំឡេងអីសោះមកនិយាយទទួលបងអីតតែសោះហើយថ្ងៃនេះមិនក៏ចម្លែកម៉េចបានជាឃើញអូនអញ្ចឹងណាពេលហ្នឹងនាងស្អែមហ្នឹងក៏ថាចេះបងខ្ញុំអត់បង្ហាញខ្លួនបងទេគឺទុកដូចថាបញ្ញាក់បងអញ្ចឹងណាដើម្បីឲ្យបងផ្លែកចិត្តផ្លែអារម្មណ៍នៅថ្ងៃណាមួយពេលដែលបងចង់ជួបខ្ញុំគឺមានតែពេលល្ងាចទេបងល្ងាចរសៀលម៉ោង5ព្រលប់ហ្នឹងគឺបងជួបហើយដោយសារខ្ញុំអត់ដែរឲ្យអ្នកណាឃើញខ្ញុំនៅពេលថ្ងៃទេខ្ញុំចាញ់ពលឺថ្ងៃនាងនឹងប្រាប់មកចុងទៅពេលហ្នឹងបងចន់គាត់រៀងភ្ញាក់ប្លែកប៉ុន្តែដូចថាគាត់លងនឹងសម្លេងរបស់មនុស្សស្រីហ្នឹងព្រោះហើយរូបសម្បត្តិដែលយកសពឃើញហ្នឹងគឺវាស្អាតខ្លាំងអញ្ចឹងណាដល់ពេលហ្នឹងបងចន់ថាមិនអីទេអូនអញ្ចឹងបងអរគុណហើយបងដល់ម៉ោងទៅទៀតហើយបងសុំលាសិនណាពេលហ្នឹងស្អែមគាត់ឆ្លើយថាបងប្រុសកុំអញ្ជើញទៅណាព្រោះអីថ្ងៃនេះខ្ញុំស្វាគមន៍បងពេញទំហឹងហ្មងបងឃើញអត់រាល់ថ្ងៃបងចូលមកអត់ដែរឃើញអ្វីប្លែកទេថ្ងៃនេះខ្ញុំមានពន្លឺនៅក្នុងផ្ទះក្នុងអីអុចទទួលបងអញ្ចឹងណាតែជាពន្លឺទៀននេះហើយនាងនឹងក៏ហៅបងចន់ថាចេះបងកុំខ្លាចចិត្តអីបងចូលមកខាងក្នុងមកបងចូលមកមើលទេសភាពទិដ្ឋភាពនៅក្នុងផ្ទះខ្ញុំតើវាមានអ្វីខ្លះបងចូលមកកុំខ្លាចអីពេលហ្នឹងបងចន់គាត់ក៏បថុយចូលណាពេលហើយគាត់ចូលទៅក្នុងផ្ទះនាងនឹងចូលទៅក្នុងព្រះជាម្ចាស់ហើយផ្ទះនៅក្នុងខាងក្នុងនោះក៏ស្អាតម្ល៉េះនិយាយទៅរៀបចំតុបតែងដូចជាក្បាច់រចនាបុរាណស្អាតមានរបៀបរៀបរយថាស្អាតមែនតើណាចាមានកែវទឹកមានតុអីស្អាតថោផ្កាចារូបចម្លាក់ក្បាច់ក្បូររចនាអីនិយាយទៅស្អាតហ្មងចូលទៅដូចជាវិមានអីមួយដ៏ស្អាតចឹងណាពេលហ្នឹងបងចន់គាត់រំភើបញាប់ញ័រគាត់ថាគាត់មិននឹកស្មានដល់ថានៅក្នុងផ្ទះនេះស្អាតម្លឹងសោះចឹងណាពេលហើយនាងស្អែមគាត់ថាហ្នឹងហើយបងខ្ញុំរៀបចំម្ហូបអាហារនេះឈ្ងុយឆ្ងាញ់ជូនបងតែម្ដងហើយទឹកឡើងត្រជាក់ស្រេបបងជើញភាសាបាយភាសាអីជាមួយខ្ញុំមកពេលសិនទៅចាពេលហ្នឹងបងចន់គាត់ក៏បានដូចថាលងចិត្តលងគំនិតដោយរបៀបថាមនុស្សប្រុសលងនឹងសម្រស់ស្ត្រីដ៏ស្អាតសម្ដីដ៏ពិរោះហើយកន្លែងដ៏ល្អយ៉ាងអស្ចារ្យដែលនឹកស្មានមិនដល់អញ្ចឹងគាត់ក៏លែងគិតអីទេពេលហ្នឹងអារម្មណ៍គាត់ដូចថាភ្លេចគាត់ក៏ចូលទៅក្នុងហ្នឹងហើយក៏ដូចថារបៀបមនុស្សស្រីមនុស្សប្រុសដែលចាប់ផ្ដើមស្គាល់គ្នាគ្រាដំបូងអញ្ចឹងមានចិត្តឲ្យគ្នាមានស្នេហាអញ្ចឹងណានឹងហើយដូចថាកៅភ្នែកអីបាញ់រកគ្នាអញ្ចឹងឃើញរូបនាងហ្នឹងដូចក្នុងការយកសំអញ្ចឹងគឺស្អាតដូចកនូអញ្ចឹងណាបងចន់ក៏ចូលទៅហើយក៏បានបរិភោគអាហារយ៉ាងឈ្ងុយឆ្ងាញ់ជាមួយនឹងនាងស្អែមហើយស្អែមក៏បានហុចទឹកនៅត្រឡោកដែលខ្មៅរលោងស្រិលហ្នឹងឲ្យបងចន់ថាបងភាសាបាយហើយបងភាសាទឹកនេះទៅត្រជាក់ល្អណាស់បងពេលហ្នឹងគេទាំងពីរអ្នកនឹងបានបរិភោគអាហារជាមួយគ្នាយ៉ាងត្រជាក់ចិត្តហើយដូចថារបៀបថាស្នេហាគ្រាដំបូងដ៏ផ្អែមល្ហែមអញ្ចឹងបងចន់បានទទួលលើកទី1នៅក្នុងជីវិតរបស់គាត់ដែលគាត់មិនដែលជួបមនុស្សស្រីណាហើយក៏មិនដែលមានចិត្តឲ្យស្រីណាក៏មិនដែលស្រឡាញ់នារីណាអញ្ចឹងពេលហ្នឹងគេក៏ជពាក់ចិត្តអីជាមួយគ្នាហើយតាំងពីថ្ងៃហ្នឹងមកបងចន់ក៏តែងតែធ្វើដំណើរមកជួញដូររហូតហើយមកជួបនាងហ្នឹងរហូតចាជារឿយយូរខែយូរឆ្នាំមែនតែនពេលហ្នឹងមកជួបនាងហ្នឹងបានតែពេលល្ងាចទេហើយបងចន់ក៏គាត់អត់មានគិតអីច្រើនដែរគាត់គិតថាប្រហែលជានាងហ្នឹងមានឱកាសតែពេលល្ងាចពេលថ្ងៃគាត់រវល់អីផ្សេងនៅក្រៅនៅអីចឹងណាឲ្យតែម៉ោង5រសៀលឡើងគាត់បានជួបគ្នាហើយក៏មានស្នេហាជាមួយគ្នាពីមួយថ្ងៃទៅមួយថ្ងៃស្និទ្ធស្នាលនឹងគ្នាដូចប្តីប្រពន្ធចឹងហើយបងចន់ក៏គាត់ថាអូនស្អែមអូននៅតែឯងអញ្ចឹងអត់មានសាច់ញាតិអត់មាន
ពូមីងមៀអីសោះហ្មងតែឯងឯកោអញ្ចឹងហើយយើងក៏បានទំនាក់ទំនងគ្នាមកយូរយ៉ាងជ្រាលជ្រៅហើយស្រឡាញ់គ្នាអញ្ចឹងតើអូនជាមនុស្សស្រីអូនអត់មានទាមទារអីពីបងទេអីនឹងឯងដើម្បីយើងរៀបការរៀបអីតាមប្រពៃណីទៅឲ្យពេញមុខពេញមាត់បងនឹងមករស់នៅជាមួយអូនពេញលេញតែម្ដងបាច់ចាំតែមកពេលឱកាសម្ដងម្កាលល្ងាចអញ្ចឹងវាមិនសមរម្យអីទេអូនសម្រាប់អូនជាមនុស្សស្រីពេលហ្នឹងស្អែមក៏គាត់ឆ្លើយមកថាមិនអីទេបងបងធ្វើតែប៉ុណ្្នឹងគឺគ្រប់គ្រាន់សម្រាប់អូនហើយអូនមិនទាមទារអីពីបងច្រើនហើយខ្ពស់ពេកទេឲ្យតែបងមកជួបអូនជារៀងរាល់ថ្ងៃពេលល្ងាចមកបានហើយពេលហ្នឹងបងចនក៏គាត់ចេះតែធ្វើតាមនាងនឹងរហូតល្ងាចឡើងមកជួបអញ្ចឹងណាពេលខ្លះគាត់ក៏ដេកស្នាក់នៅជាមួយនឹងនាងស្អែមនឹងទៀតផងចាហើយពេលហ្នឹងគាត់ទាំងពីរនាក់ស្អែមហ្នឹងគាត់ក៏ថាបងចនបងខ្លាចជាស្វាមីខ្ញុំហើយពីថ្ងៃហ្នឹងទៅគឺជាកម្មសិទ្ធិខ្ញុំហើយគឺมันអាចមានអ្វីដែលមកជ្រៀតជ្រែកឬក៏មកដណ្ដើមយកបៀតបៀនអីបងចេញពីខ្ញុំបានទេណាហ្នឹងហើយបងត្រូវតែគោរពពាក្យសន្យាហើយត្រូវតែស្មោះត្រង់ជាមួយខ្ញុំជារៀងដរាបនាងស្អែមហ្នឹងគាត់និយាយដាក់លក្ខខណ្ឌជាមួយបងចនអញ្ចឹងណាហើយបងចនថាអូនកុំបារម្ភអីបងមានចិត្តឲ្យតែអូនម្នាក់ទេបងស្មោះជាមួយអូនអស់មួយជីវិតហ្មងអូនកុំបារម្ភចាហើយដល់ពេលក្រោយមកទៀតគាត់ទៅផ្ទះទៅអីរឿយបានលុយបានកាក់អីក៏យកទៅឲ្យម្ដាយនិងប្អូនស្រីគាត់ណាចាហើយប្អូនស្រីគាត់ចេះតែឆ្ងល់ថាបងចនមានអត្តចរិតប្លែកគាត់តែងតែមកផ្ទះយឺតជាងរាល់ដងអញ្ចឹងណាចាយប់បានមកដល់ហើយពេលខ្លះគឺគាត់ដាច់ផ្លូវទៀតគាត់អត់មកទេម៉ាយ៉ាក៏តែងតែសួរបងប្រុសថាបងចនឥឡូវបងទៅលក់អីវ៉ាន់ហ្នឹងវាយ៉ាងម៉េចដែរបានជាបងមកផ្ទះយប់ជ្រៅហើយណាមួយពេលខ្លះបងអត់មកទៀតតើមានអីផ្លាស់ប្ដូរមែនបងហើយបងចនក៏និយាយទៅប្អូនស្រីហើយអត់មានអីទេអូនពេលខ្លះទៅបងដូចថាវាមិនមានញឹកមួយភ្ញៀវទៅវាក៏យឺតពេកយឺតអីចឹងខ្លះណាហ្នឹងហើយកុំគិតច្រើនពេកអូនអត់មានអីទេកុំបារម្ភពីបងអីហើយដល់ពេលហ្នឹងម៉ាយ៉ាគាត់ក៏បាននិយាយប្រាប់បងចនថាបងចនខ្ញុំយល់សពឃើញបងឯងហ្នឹងណាមានមនុស្សស្រីម្នាក់នាំបងដើរទៅមាត់ស្ទឹងយ៉ាងឆ្ងាយហើយទៅគេដូចថាធ្វើឲ្យបងហ្នឹងលងទៅក្នុងស្ទឹងហ្នឹងអញ្ចឹងណាហើយបងបក់ដៃហៅគេជួយតែអត់មានពីណាជួយបងបានសោះខ្ញុំយល់សពចម្លែកម៉ែបងហ្នឹងហើយយល់សពឃើញមនុស្សស្រីហ្នឹងអញ្ចឹងនាំបងទៅមាត់ស្ទឹងហើយក៏បដើគ្នាដើរចូលក្នុងស្ទឹងហ្នឹងជ្រៅទៅលិចទៅរហូតផុតក្បាលហើយបងឯងបក់ដៃហៅឲ្យគេឯងជួយអត់មានអ្នកណាជួយសោះនៅកន្លែងហ្នឹងដូចថាស្ងាត់អញ្ចឹងណាហ្នឹងហើយខ្ញុំបារម្ភពីបងឯងហេតុអីបានខ្ញុំយល់សពឃើញអញ្ចឹងពេលហើយបងចនថាកុំគិតច្រើនពេកម៉ាយ៉ាយល់សពអូនឯងកុំយកធ្វើការពិតអីវាមិនអីទេអូនឯងប្រហែលជាគិតច្រើនល្វើល្វាយហត់នឿយការរៀនសូត្រផងហើយគិតពីបងថាបងទៅជួញដូរឆ្ងាយមកផ្ទះមិនទៀងទាត់អីចឹងអូនឯងជាយល់សពអញ្ចឹងហើយមិនអីទេកុំគិតច្រើនហើយម៉ាយ៉ាក៏គាត់មិនគិតអីទេក៏ហីទៅចានិយាយពីបងចនគាត់ចេះទៅនៅជាមួយនឹងស្អែមនឹងរហូតចាទៅចឹងដល់ពេលថ្ងៃមួយហ្នឹងក៏មានអ្នកស្រុកអ្នកភូមិដែលនៅក្បែរហ្នឹងមិនឆ្ងាយពីនឹងប្រហែលជាប្រហែលគីឡូដីអីចឹងទេក៏គេតែងតែឃើញបងចនមកញឹកញាប់ចឹងណាថ្ងៃមួយហ្នឹងក៏ពូឈុំគាត់បាននាំគ្នាមកប្រហែលអ្នកជាមួយគ្នាហើយក៏ស្រែកគោកហៅបងចនឲ្យចេញមកក្រៅហើយក៏គាត់បានប្រាប់ថាចនណាកន្លែងហ្នឹងចនគួរតែចាក់ចេញឲ្យឆ្ងាយទៅកុំនៅកន្លែងហ្នឹងហើយកុំមកញឹកញាប់អញ្ចឹងវាអត់ល្អទេពីព្រោះអីអ៊ំមិនចង់និយាយរឿងអាកំបាំងនៅនឹងទេកុំឲ្យក្មួយហ្នឹងវាភ័យខ្លាចបាត់អារម្មណ៍បាត់ស្មារតីអញ្ចឹងអើយផ្ទះហ្នឹងគឺជាផ្ទះមួយចម្លែកគួរឲ្យកត់សម្គាល់ហ្មងណាផ្ទះហ្នឹងពីមុនមានពាក្យចចាមអារាមថាមាននារីស្រស់ស្អាតម្នាក់នៅហ្នឹង
តែក្រោយមកគាត់ក៏បាត់ខ្លួនអញ្ចឹងណាអ្នកណាដែលកាត់តាមនឹងអ្នកណាដែលចូលកន្លែងហ្នឹងតែងតែជួបនៅហេតុការណ៍ព្រឹត្តិការណ៍ផ្សេងគ្នាទាំងអស់ហើយក្មួយមកអញ្ចឹងតើក្មួយមានចម្លែកអីអត់មានជួបប្រទះអីអត់ដល់ពេលហ្នឹងបងចនក៏គាត់ឆ្លើយតបវិញថាអ៊ំខ្ញុំដូចជាអត់មានជួបអីដែលគួរឲ្យភ័យខ្លាចគួរអាក្រក់អីទេមានតែខ្ញុំមានក្តីសុខហ្នឹងហើយនឹងមានភាពកក់ក្ដៅមានដូចថាអារម្មណ៍មួយល្អប្លែកទៀតផងពេលហ្នឹងអ៊ំឈុំគាត់ក៏បើកភ្នែកធំគាត់ឆ្ងល់នឹងសម្ដីរបស់បងចនណាចាគាត់ក៏មិនមាត់កអីទេពួកគាត់ក៏ថាអញ្ចឹងអ៊ំលាសិនហើយមិនអីទេបើក្មួយថាល្អសម្រាប់ក្មួយហើយអ៊ំក៏មិននិយាយអីទៀតដែរអ៊ំលាសិនហើយណាបងចនក៏ថាបាទអ៊ំហ្នឹងហើយសូមអញ្ជើញចុះអ៊ំចាហើយគាត់ក៏បាននៅក្នុងផ្ទះនឹងបន្តចឹងជារឿយនៅមួយនាងស្អែមនឹងចាដូចជាគូស្នេហ៍មួយដូចថាដ៏សុខសាន្តមួយចឹងណានៅក្នុងភពមួយដែលអ្នកផ្សេងដែរមិនបានជួបអារសជាតិបែបជីវិតដូចគាត់ចឹងណាគាត់ក៏តែងតែមកញ៉ាំបាយញ៉ាំអាហារជាមួយនាងនឹងជារៀងរាល់ថ្ងៃចាដល់ពេលថ្ងៃមួយនោះប្អូនស្រីគាត់ចម្លែកនឹងបងប្រុសពេកគាត់ក៏លើបធ្វើដំណើរមកតាមក្រួយចឹងតាមដានបងប្រុសខ្លួនឯងហើយក៏ឃើញបងប្រុសនឹងចូលជ្រកនៅផ្ទះនឹងគាត់ក៏ដឹងណាគាត់ដឹងថាអូបងគាត់តែងតែមកសម្រាកនៅនឹងចូលមកនឹងរាប់ម៉ោងគាត់ក៏ត្រឡប់ទៅផ្ទះវិញទៅដល់ពេលថ្ងៃមួយទៀតគាត់ចង់ដឹងការពិតថាផ្ទះនឹងមានអ្វីអស្ចារ្យមានអ្វីសំខាន់សម្រាប់បងគាត់អញ្ចឹងបានបងប្រុសគាត់ដូរអត្តចរិតប្លែកហ្មងណាគាត់ក៏លោបមើលមកទៀតថ្ងៃក្រោយគាត់មកទៀតគាត់លោបចូលពីគៀនផ្ទះហើយគាត់លោបចូលស្ងាត់អត់ឲ្យបងប្រុសគាត់ដឹងទេបងប្រុសគាត់កំពុងតែមកផ្ទះនឹងដដែលហើយកំពុងតែដូចថាសម្រាកនៅអារៀនខាងមុខចាគាត់លោបចូលតាមទ្វារខាងក្រោយគៀនចូលទៅលោបមើលនៅក្នុងផ្ទះហើយឃើញទស្សនវិជ្ជាក្នុងផ្ទះនឹងចម្លែកគួរព្រឺក្បាលសពងហ្មងណាចាតែបងប្រុសគាត់ធម្មតាតែម៉ាយ៉ាចូលមកគាត់មានអារម្មណ៍ប្លែកដូចថារបៀបថាព្រឺឆ្អឹងខ្នងព្រឺក្បាលខ្ញាក់ដូចមានស្អីមកនៅឯកគាត់ចឹងនឹងឲ្យជុំវិញគាត់នឹងលហើយទៅចាក់ស្រើបមានអារម្មណ៍ប្លែកគេអារម្មណ៍ខុសពីធម្មតាចូលមកក្នុងផ្ទះនឹងទស្សនវិជ្ជាក្នុងផ្ទះនឹងធ្វើឲ្យគាត់ញ័រញាក់ហ្មងនិយាយអត់ត្រូវចាពេលហើយគាត់កំពុងតែឈររេរនៅគៀនទ្វារហ្នឹងស្រាប់តែលិចមុខមនុស្សស្រីសក់វែងចកុំចេញមកលងវែងមកអញ្ចឹងក៏ជក់ដៃវែងស្រែកមកដាក់គាត់ណាឯងជាអ្នកណាឯងចូលមកក្នុងផ្ទះយើងរុករៀនតន្ត្រៀនផ្ទះយើងធ្វើអីឯងចង់យកប្តីយើងចេញពីដើមទ្រូងយើងមែនឯងកុំសង្ឃឹមឲ្យសោះឯងនឹងមិនអាចរួចខ្លួនទេស្រាប់តែម៉ាយ៉ាងាកមកឃើញមុខមនុស្សស្រីអូអាប់ឡាក់ហ្នឹងសាហាវគាត់ភ័យស្លុតហ្មងគាត់ថយក្រោយអុកគូទាំងហើយគាត់ក៏ងាកក្រោយគាត់រត់ស្លេវចេញពីផ្ទះនឹងយ៉ាងលឿនធ្វើដំណើររត់មកវិញអញ្ចឹងណាត្រឡប់មកផ្ទះវិញឡើងភ័យញ័ររន្ធត់មកដល់ផ្ទះគាត់ក៏ប្រាប់ម្ដាយគាត់ថាគាត់ជួបហេតុការណ៍ដ៏ចម្លែកដែលបងប្រុសគាត់ទៅស្នាក់នៅផ្ទះនឹងអញ្ចឹងបងប្រុសគាត់នឹងជួបអាសន្នមួយដ៏ធំហើយគឺកំពុងលងជាមួយខ្មោចព្រាយបិសាចបំភាន់ភ្នែកបងប្រុសគាត់បានប្រាប់ម្ដាយគាត់ហើយម្ដាយគាត់នឹងក៏ភ័យស្លន់ស្លោថាចប់ហើយអញ្ចឹងគាត់មានកូនប្រុសតែមួយនឹងផងតើធ្វើយ៉ាងម៉េចទៅដែលអាចជួយស្រោចស្រង់កូនគាត់ឲ្យចេញផុតពីរឿងដែលនៅក្នុងភពងងឹតនឹងអញ្ចឹងណាដល់ពេលហ្នឹងម្ដាយក៏ភ័យថាមិនដឹងធ្វើយ៉ាងម៉េចកូនស្រីប្រាប់អញ្ចឹងពេលហើយកូនស្រីគាត់ក៏ប្រាប់ថាម៉ែអើយមានតែទៅរកគ្រូដែលខ្លាំងប្រកែគ្រូដែលអស្ចារ្យទេដើម្បីអាចទៅជួយបងប្រុសនឹងឲ្យរំដោះគាត់ចេញមកវិញឲ្យគាត់ភ្លឺភ្នែកអ៊ំរឿនក៏គាត់បានទៅរកគ្រូចាប់ខ្មោចដ៏ខ្លាំងប្រកែមួយអញ្ចឹងណាទៅដល់កន្លែងកូនប្រុសគាត់នឹងពេលហ្នឹងគ្រូហ្នឹងក៏ទៅចាប់ផ្ដើមសូត្រមន្តអាគមគាថាគាត់សូត្រមន្តអាគមអីចាប់លឹងចាប់អីចឹងថាក្មួយស្រីក្មួយបានចែកឋានចែកភពពីមនុស្សយើងហើយគឺយើងនៅភពពីរផ្សេងគ្នាចឹងសូមក្មួយទៅរកភពរកកំណើតទៅកុំធ្វើបាបក្មួយប្រុសចនអី
ព្រោះយើងទាំងពីរអ្នកហ្នឹងគឺមិនអាចរួមរស់ជាមួយគ្នាបានទេព្រោះអីមួយជាមនុស្សហើយក្មួយនៅភពផ្សេងក្មួយគួរតែសាងបុណ្យកុសលទៅចាប់ជាតិភពថ្មីហ្នឹងហើយប្រឡែងគេទៅហើយគ្រូនឹងចេះតែសូត្របល័យសូត្រធម៌សូត្រអីចាប់ព្រលឹងខ្មោចនឹងអញ្ចឹងណាពេលហ្នឹងចនណាគឺគាត់ញ័រញាក់សាច់គាត់ថាកុំធ្វើបាបគូស្នេហ៍គាត់អ្នកទាំងអស់គ្នាកុំមកបបែកបបាក់ខ្ញុំអ្នកទាំងអស់គ្នាកំពុងគិតអីកំពុងតែយល់ច្រឡំរឿងអីគឺខ្ញុំរស់នៅមានក្តីសុខសុភមង្គលណាស់ខ្ញុំមកជួបនាងម្ដងប្រៀបដូចជីវិតខ្ញុំហ្នឹងគឺរស់នៅក្នុងក្តីសុខភពមួយដ៏អស្ចារ្យហើយហេតុអីបានអ្នកទាំងអស់គ្នាមកធ្វើអីជ្រោះច្បល់ផ្ដេសផ្ដាស់បែបនេះកុំធ្វើបាបនាងគឺជាមនុស្សស្រីដែលខ្ញុំស្រឡាញ់ពេញបេះដូងបំផុតអូនស្អែមស្អាតណាស់ចរិតរឹកពីស្លូតបូតថែទាំខ្ញុំយ៉ាងអស់ពីចិត្តពីថ្លើមខ្ញុំរស់នៅជាមួយគ្នាលាក់បាំងនឹងម្ដាយខ្ញុំជាមួយនឹងប្អូនខ្ញុំយូរខែយូរឆ្នាំហើយខ្ញុំគឺជាប្តីប្រពន្ធមួយគូដែលអ្នកផ្សេងមិនមានដូចខ្ញុំទេបើគេឃើញខ្ញុំមានក្តីសុខសុភមង្គលបែបនេះគេពិតជាចំណែនខ្ញុំហើយពេលហ្នឹងគ្រូខ្មោចហ្នឹងគាត់ក៏ទៅពីសូត្របល័យចាប់ស្អែមហ្នឹងហើយក៏ដាស់ស្តិចនហ្នឹងដូចថាព្រលឹងនាងហ្នឹងសន្ធប់លើចនហ្នឹងហ្មងគឺអត់ដឹងទិដ្ឋបន់អីទាំងអស់ដឹងតាក្តីសុខដឹងតាស្រឡាញ់នាងហ្នឹងដឹងតាងប់ងល់នៅក្នុងរឿងហ្នឹងហ្មងដូចនៅក្នុងភពមួយស្លុកឆឹងអត់មានតម្រុយអីមួយឲ្យគាត់ភ្ញាក់ខ្លួនទេហើយគ្រូហ្នឹងក៏ចេះតែសូត្របល័យរហូតដល់តែខ្មោចនឹងចាញ់ច្រាបជាមួយបល័យគ្រូខ្មោចនឹងហើយគ្រូខ្មោចនឹងក៏ដួលមកផ្ងាជើងចង់អត់ឈ្នះជាមួយនឹងនាងនឹងអញ្ចឹងទប់ទល់គ្នាមិនចង់បានណាតម្រាំតចាប់បានធ្វើបានដល់ពេលហើយក៏ឃើញរូបរាងនាងនឹងប្រែคล้ายមកជាខ្មោចឡើងអាក្រក់គួរឲ្យខ្លាចម្នាក់ឡើងបាសសក់ម្ដាយចនម៉ាយ៉ាហើយនឹងចនពេលដែលឃើញអញ្ចឹងហើយបានភ្លឺភ្នែកហើយគ្រូក៏បានសូត្រប្រោះមន្តអាគមអីឲ្យចននឹងភ្លឺស្វាងមកវិញអញ្ចឹងណាចាភ្លឺស្វាងមកវិញច្បាស់ថាគាត់នឹងកំពុងតែភ័ន្តច្រឡំនៅជាមួយនឹងខ្មោចបិសាចអញ្ចឹងណាហើយចនរូបរាងកាយគាត់ឡើងស្លក់ឡើងស្លើវងភ្នែកឡើងខ្មៅចាដោយសារមករយៈហ្នឹងគាត់មកជួបនាងស្អែមនឹងរហូតដល់ពេលហ្នឹងគ្រូនឹងក៏រំដោះចននឹងបានមកគ្រូគេពាត់សេមាផ្ទះពាត់អីសពគ្រប់ហើយក៏ចននឹងបានរួចខ្លួនមកដូចដើមវិញណាជួបប្អូនជួបម៉ែជួបអីវិញទៅហើយគ្រូក៏បានដាក់ផ្លាកនៅផ្ទះនឹងថាជាផ្ទះហាមឃាត់ដែរមិនអាចចូលជ្រកមិនអាចចូលស្នាក់នៅអីបានអញ្ចឹងណាផ្ទះនេះគឺជាផ្ទះអាគមមួយដ៏គួរឲ្យខ្លាចកុំចូលកុំអីអញ្ចឹងណាតាំងពីពេលហ្នឹងមកចនក៏គាត់បានភ្លឺស្វាងមកវិញដឹងថានាងស្អែមហ្នឹងគឺមិនមែនជាមនុស្សធម្មតាទេគាត់គឺជាខ្មោចដែលបានស្លាប់បាត់បង់ជីវិតយូរហើយអ្នកស្រុកអ្នកភូមិនៅហ្នឹងនិយាយថានាងស្អែមហ្នឹងគឺគាត់ខូចចិត្តរឿងស្នេហាហ្នឹងហើយគេបោកប្រាស់អញ្ចឹងទៅគាត់ក៏ចងកសម្លាប់នៅក្នុងទីធ្លាផ្ទះរបស់គាត់ហ្នឹងមើលនៅមុខផ្ទះគាត់ខាងទៀនណាមានដើមដូងមួយជួរហើយក៏មានខ្សែពួរមួយបើប៉ុនមេដៃចងនៅនឹងគល់ដូងហ្នឹងមានរង្វង់ជាដូចថារង្វង់ល្មមមកពាក់កចុកអញ្ចឹងណាគឺគាត់ចងកនឹងដើមដូងនឹងឯងដល់ពេលហ្នឹងបានឃើញច្បាស់ថាខ្មោចនាងហ្នឹងនៅព្រលឹងវិលវល់នៅហ្នឹងណាចាហើយក៏មនុស្សប្រុសណាដែលស្អាតចូលទៅគឺត្រូវជាប់អន្ទាក់របស់នាងអញ្ចឹងណាហើយរឿងហ្នឹងក៏បានដឹងច្បាស់លាស់ដល់អ្នកស្រុកអ្នកភូមិទាំងអស់តាមរយៈគ្រូខ្មោចក៏រឿងរ៉ាវទាំងអស់ហ្នឹងបានចប់សពគ្រប់ត្រឹមគ្រូខ្មោចដែរមកចាប់ព្រលឹងបានចាហើយរឿងទាំងអស់របស់បងចនក៏បានសង្ខេបចប់តែប៉ុណ្ណេះឯងចាអរគុណច្រើនបងប្អូនមុននឹងជម្រាបលាទៅសូមបងប្អូនជួយ Subscribe និង Like ឲ្យនាងខ្ញុំម្នាក់មួយផងសូមជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នារកទទួលទានមានបានចាជម្រាបលា